ព្រះករុណាខុងពេងសូមថ្វាយបង្គំក្រាបទូលសូមក្រាបថ្វាយបង្គំព្រះករុណាតាមសម្រួលចុះអស់លោកព្រះពេងមកអង្គុយក្បែរយើងមកព្រះករុណាចាប់តាំងពីលោកចេញមកជួយយើងកិច្ចការទាំងពួងបានប្រពៃតែហត្ថជើងល្ងឹតល្ងងខ្សត់ប្រាជ្ញាមិនស្ដាប់ពាក្យដាស់តឿនរបស់លោកទើបចាញ់សង្គ្រាមយើងសោកស្ដាយពន់ពេកណាស់ជីវិតដល់ទីបញ្ចប់ហើយអស់លោកសូមអស់លោកចេញទៅក្រៅសិនចុះចេញទៅខ្ញុំមានរឿងករណីខ្លះលោកយល់ថាម៉ាទេជាមនុស្សយ៉ាងណាដែរម៉ាថេងទុះថាជាអច្ឆរិយៈជនម្យ៉ាងដែរក្រាបទូលមិនប្រទេសយើងយល់ថាគេច្រើនសម្ដីហួសពីការពិតមិនគួរប្រគល់កិច្ចការធំឲ្យគេទេលោកត្រូវប្រយ័ត្នមនុស្សគេនេះឲ្យមែនគណៈថ្លៃពិសេសនេះជាព្រះរាជសារដែលយើងលិខិតទាល់ព្រះហោះសូមពឹងពាក់លោកប្រគល់ថ្វាយរាជទីជាតិឲ្យទ្រង់អនុវត្តតាមនេះទៅចុះទោះជាយ៉ាងណាក្តីសូមលោកជួយទូមានដាស់តឿនផងគណៈថ្លៃពិសេសយើងអានតម្រាច្រើនហើយចាំបានតិចតួចណាស់អតីតពលថាពេលចាប់ចិត្តខ្សៃវាធ្ងោក្រលួចគួរឲ្យរន្ធត់ឯមនុស្សចិត្តស្លាប់តែងតែពលពាកពិតយើងចង់បានបុត្រកតញ្ញូបង្ក្រាបខ្មាំងឆៅភីអស់ស្ដាររាជពង្សហានឡើងវិញសូមប្រកាសណាថាប្រកាយផងទូបង្គំនឹងតបស្នងព្រះតីប្រណីសន្តោសរបស់ទ្រង់ក្រាបទូលសូមទ្រង់កុំសោយសោកពេកពិសេសណាពិសេសណាមុនពេលដែលយើងលាចាស់លោកទៅយើងមានសច្ចៈតម្រាស់ខ្លះចង់ផ្ដាំផ្ញើលោកសំត្រង់មានតម្រាស់មួយចុះលោកមានប្រាជ្ញាឆ្លៀបវៃលើឆៅភី10ដងច្បាស់ជាសម្រេចតាមកតបកិច្ចពិសិដ្ឋពលគឺបង្រួបបង្រួមអាណាចក្រ
បានជាប្រកបមកមើលទៅឡើងសៀងមានកំណើតនោះសូមលោកជួយជ្រោមជ្រែងផងចុះតែបើចៅមកសៀងសូមលោកឡើងក្រងជាម្ចាស់បរិយទេប្រការណាទុំគុំសូមប្រគល់កាយថ្វាយជីវិតដល់អង្គរាជទីយិតដោយភក្តីបំផុតព្រះករុណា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 លោកក្រោកឡើងមកព្រះករុណាព្រះករុណាអើយទៅអេនឹងឡើលីចូលមកចុះចូលបុតលុះតាមបណ្ដាំអេតាក្រោយពេលដែលជើសវណ្ណគុតទៅចូលបាទាំង3អង្គគ្រប់ស្ដាប់មកគប់លោកខុងពេងឲ្យដូចជើបុតនឹងលុះតាមអវត្តរបស់ព្រះបិតាគិរវៈលោកខុងពេងទៅបុតសំគិរវៈលោកខុងពេងបាទក្រោកឡើងក្រោកឡើងមកព្រះករុណាទោះបីជាសេរសារបស់ទូលព្រះគុំធ្លាក់ដល់ដីក៏មិនអាចតបស្នងព្រះមហាធិគុណនៃទ្រង់បានឡើយក្រាបទូលព្រះករុណាជឿអស់និមន្តមន្ត្រីឲ្យចូលមកសូមថ្វាយបង្គំព្រះករុណាយើងផ្ញើបុត្រនឹងលោកខុងពេងហើយសូមអស់លោកជួយជ្រុំជ្រែងស្នងរីកបន្តចូលអស់លោកកុំសោះអង្គើយឲ្យសោះគប្បីរួមដៃរួមកម្លាំងគ្នាឡើងណាអស់លោកព្រះករណាគណាថ្លៃពិសេសជុលឡុងជុលឡុងព្រះករណាព្រះករណាព្រះករុណាយើងនឹងលោករួមសុខរួមទុក្ខនឹងគ្នាតាំងពីដំបូងមកម្ល៉េះសូមលោកយល់ដល់មេត្រីភាពពួកយើងជួយជ្រោមជ្រែងឡើងសៀនបុតរបស់យើងផងទូបង្គំនឹងថ្វាយខ្លួនជាជុបឋានលុះខ្សែជីវិតក្រាបទូលសូមយើងជាបងប្អូនទាំង3នាក់សាមីតាប្រាប់បីតាយើងសង្ឃឹមថាអស់លោកនឹងព្រួតដៃគ្នាដើម្បីទៅកិច្ចទៅព្រះបិតាករណាករណាករណា
តុលានាគ្រិស្តសករាជ223ព្រះបាទឡាវទីទ្រង់សោយទីវង្គត់នារាជធានីពេជ្រទេក្នុងព្រះជន្ម63ព្រះវស្សាស្លាប់បាត់ទៅហើយយើងក៏អស់កង្វល់ដែរយើងគិតថាឆ្លៀតឱកាសនេះឡោមព័ទ្ធវាយលុកតែម្ដងតើលោកយល់យ៉ាងម៉េចប្រការណាឡៅពីស្លាប់មែនក៏ដោយក៏បានបន្ទុកបដាក់ឡៅសៀននឹងខុងពេងដែរខុងពេងមានចិត្តស្វាមីភ្លែកចំពោះឡៅពីណាស់គេច្បាស់ជាជ្រុំជ្រែងឡៅសៀនអស់ពីកម្លាំងកាយចិត្តយ៉ាងពិតប្រាកដប្រការណាពង្គួរតូនទេសាធ្វើសឹកឡើយក្រាបទូលប្រការណាបើមិនឆ្លៀតឱកាសនៅក្នុងពេលនេះទេយើងគ្មានឱកាសទៀតទេក្រាបទូលលូស៊ីម៉ាអ៊ីមានប្រសាសន៍គប់នឹងប្រតិរបស់យើងមែនតែថាតាមយោបល់របស់លោកគួរលើកតបតាមវិធីណាបើត្រឹមតែតបរបស់យើងចង់ឈ្នះសឹកមិនមែនជាការងាយឡើយត្រូវតែមានទាហាន5មុខព្រួញរួម50ម៉ឺនឡោមព័ទ្ធវាយលោកគ្រប់ទិសទីធ្វើឲ្យពួកទាសឹកឆ្លេឆ្លាវឹកវរគ្រប់ទីកន្លែងទៅណាបានទាហាន5មុខព្រួញពីណាមកលោកមេតបស៊ីម៉ាអ៊ីទាហានដល់ទៅ50ម៉ឺនអ្នកតែរកបានពីណាមកសំដីលោកគួរចង់សើចណោះចូលខ្ញុំជាអ្នកចាត់ចែងយចុះត្រឹមតែកងទ័ព50ម៉ឺនអ្នកខ្ញុំប្រកាសជារកបានដោយងាយជាមិនខានទេលោករកបានដោយវិធីណាព្រះករណាសូមទ្រង់លិខិតព្រះរាជសារចាត់ទូតបញ្ជូនសន្តិគាត់ទៅដែនលាវតាំងព្រមទាំងទ្រង់ចាត់គ្រឿងបណ្ដាការទៅជូនចៅគាត់ឲ្យគេលើកទ័ពជនជាតិគៀន100,000អ្នកទៅវាយលុកប្រចាំទិសបន្ទាយនៃហៃប៉ាងគួននេះគឺជាមុខព្រួយទី1ហើយបន្ទាប់មកសូមទ្រង់ចាត់បញ្ជូនរាជសារនិងទូតទៅបញ្ចុះបញ្ជូននាំគ្រឿងបណ្ដាការទៅឲ្យពេញថេកម្ចាស់បរិយអានអង្គឲ្យលើកទ័ព 100,000 ទៅព័ទ្ធវាយលុកតេជីវកែងណានគេគិនហើយនឹងហ៊ួនជុនដែលដីខានត្បូងនៃស៊ីឈួននេះគឺជាមុខព្រួយទី2ហើយចាត់ទូកចំណានឲ្យទៅចងស្ពានមេត្រីភាពជាមួយកៅនគរដោយបែងចែកដែនដីស៊ីឈួនឲ្យគេលើកទ័ព 100,000 អ្នកវាយលុកតំបន់រុភាទន្ទ្រានយកក្រុងអ៊ុយសៀនេះគឺជាមុខព្រួយទី3ហើយចាត់ទូតឲ្យទៅជួបនឹងពេងតាត់ដែលជាទាសកោចាស់នៃឡៅពីឲ្យលើកទ័ពស៊ុនយង 100,000 អ្នកទៅវាយបុកហាន់តុងនេះជាមុខព្រួយទី4ជុំបញ្ចប់សូមទ្រង់តែងតាំងចៅយិនជាមេទ័ពធំលើកទ័ព 100,000 អ្នករំកិលចូលតែងគួនវាយសន្ធាប់ស៊ីឈួននេះជាមុខព្រួយទី5បូករួមទាំង5មុខព្រួយនេះខំពេញបកាយយ៉ាងណាក៏ទៅមិនរួចដែរបើផែនការបានជោគជ័យប្រៀបដូចជាភ្នំ5សង្កត់លើស៊ីឈួនច្បាស់ជាបរាជ័យអស់លោកទាំងអស់គ្នាក្រាបទូលប្រការណាសពសារីបជាព្រាមតតៃរីសាចាត់ការបញ្ជូនទូតត្រៀមទ័ព5ខ្សែឡោមព័ទ្ធសង្គ្រប់ជួរនគរទូលរីសាប្រការណាឆៅភីបានបញ្ជាឲ្យលើកទ័ព5ខ្សែឡោមព័ទ្ធលោកទន្ទ្រានជួរនគរសូមទ្រង់ចាត់ចែងការទូតក្រាបទូលហាលោកខុងពេងបានជ្រាបព័ត៌មាននេះហើយឬនៅទូបង្គំបានរៀបកិច្ចការនេះជូនលោកសន្តបណ្ឌិតជំនួសហើយតែមិនដឹងជាហេតុអ្វីទេលោកនៅស្ងៀមគ្មានប្រតិកម្មអ្វីតតែសោះហើយហាខ្ញុំបានប្រាប់ហើយខ្ញុំចង់ទៅចូលមើលជំងឺរបស់លោកបណ្ឌិតឯមិនក៏មិនប្រយោជន៍ខ្ញុំចូលអញ្ចឹងព្រះអង្គឡៅពីបានត្រង់ផ្ដែផ្ដាំថា
យយមិនដែរអើឡើយនេះអាណាចក្រខ្វះមហាក្សត្រឆៅភីបានត្រៀមកងទ័ព5មុខព្រួយទន្ទ្រានយើងសភាពការអសន្នណាស់មិនក៏លោកសន្តបណ្ឌិតសងំខ្លួនពុតធ្វើជាឈឺយ៉ាងអញ្ចឹងអូនោះបាទបាទបាទអេអស់លោកមិនបាញ់ពុលទេលោកបណ្ឌិតបានធូរស្បើយច្រើនហើយហើយថ្ងៃស្អែកនេះធ្វើការជាប្រក្តីឲ្យសម្បស់លោកទៅត្រឡប់ទៅវិញទៅករណីចង់ម្ចាស់ជីវិតដំកល់លើត្បូងយើងមកដល់ហើយអូមកដល់អោះអឺមកសូមតាមការគំនិតកណ្ណាស្ដេចយាងអូសូមថ្វាយបង្គំប្រការណាជាអមម្ចាស់ជីវិតដំកល់លើត្បូងឥឡូវនេះលោកខំពេញណែណាទូបង្គំមិនដឹងដែរគាត់បានបញ្ជាឲ្យទូបង្គំនៅទីនេះដើម្បីហាមឃាត់អស់នាមមន្ត្រីមិនឲ្យចេញចូលទីក្រាបទូលមិនមិនអញ្ចឹងមិនអញ្ចឹងឲ្យពួកយើងចូលចូលមើលរហូតហើយចឹងមានចាំមិនកើតទេណាអេមិនបានទេលោកពុកសុខសប្បាយជាទេអូណែមិនដឹងមុនថាព្រះអង្គទ្រង់យាងមកទោះសំតែស្លាប់ក្រាបទូលអេលោកពុកអញ្ជើញក្រៅឡើងមកលើដំណឹងថាឆាវភីលើកតបមក5មុខព្រួយវាយយើងសភាពការអសន្នណាម្ដេចឡើយក៏ពុកមិនចេញសម្រាប់កិច្ចការដោយសពដងអញ្ចឹងពុកអើយព្រះករណាសូមស្ដេចយាងពុកសុំអញ្ជើញទ្រង់សោយប្របាទរស់ក្រាបទូលព្រះករណាឆាវភៀនកលតប5មុខព្រួយនោះទូបង្គំបានជ្រាបព័ត៌មានហើយបាញ់មិញនេះទូបង្គំមិនបានស្ទូចត្រីទេតែកំពុងគិតរកវិធានការទប់ទល់ទេតើក្រាបទូលអូអញ្ចឹងពុករកវិធីបាយឃើញហើយកងតបពួកកុលសម្ព័ន្ធកងតបពេជ្រជីកកងតបពេជ្រតាកងទ័ពឆៅយិនទាំង4មុខព្រួយនេះទុំគុំអាចធ្វើឲ្យដកថយបានអស់ហើយក្រាបទូលទ័ព5មុខព្រួយឲ្យពុកធ្វើឲ្យដកថយ4មុខព្រួយទៅហើយក្រាបទូលដូច្នេះសល់តែទ័ពរបស់សុនគួនមកផ្លូវទៀតទីអូទូបង្គំទោះបីមានវិធានការហើយក៏ដោយតែនៅខ្វះអ្នកមានវោហារក៏សល់ដើម្បីជាទូមិនទាន់នឹកឃើញអ្នកណាឡើយទើបទូបង្គំកំពុងតែរិះគិតនោះណាក្រាបទូលលោកពុកសាសំជាអច្ឆរិយៈបរោះមែនពួកអាមាត្យមន្ត្រីមិនដឹងអីទេព្រះវររាជបិតាឡៅពីទ្រង់បានបន្ទុកបដាក់ព្រះអង្គនឹងទូបង្គំទូបង្គំគួរតែខំឲ្យអស់ពីសមត្ថភាពការធ្វើសឹកសង្គ្រាមត្រូវរសាអត់កំបាំងឲ្យខ្ពស់បំផុតមិនត្រូវធ្វើឲ្យធ្លាយការសម្ងាត់អ្វីឡើយក្រាបទូលអើយចាំតែបន្តឲ្យព្រមធ្វើយ៉ាងម៉េចខ្លះនឹងខ្ញុំស្ទះស្អាទាំងស្លាប់ទៅហើយសម្ដេចព្រះវររាជបិតាឡៅពីកាលនោះលើកតបទៅសង្គ្រប់ហៃប៉ាំងគួនបានតែងតាំងមកជាវឲ្យគ្រប់គ្រងរាសានៅទីនោះជនជាតិគៀនជនជាតិគៀននៅទីនោះសឹងគ្រប់ស្ញាប់ស្ញែងមកជាវជាជនកំពូលមេតបដល់ខ្លាំងពូកែទូបង្គំបានចាត់មនុស្សឲ្យរត់រះធ្វើដំណើរទៅប្រាប់មកជាវរាសាបន្ទាយហៃប៉ាំងគួនឲ្យជាប់ចាត់កងយាមល្បាតឲ្យយាមការពារឲ្យម៉ត់ចត់ត្រៀមតតាំងនឹងទៀសសឹកអូមេញភិចនិងម៉ាន់អងបុកទន្ទ្រានទាំង4តំបន់
ទូបង្គំបានបញ្ជាឲ្យគួយអៀននាំតបបញ្ឆោតឆ្វេងវាយខាងស្ដាំបញ្ឆោតស្ដាំវាយខាងឆ្វេងបញ្ឆោតឲ្យវុវីអ្នកស្រុកភូមិភាគខាងត្បូងល្ងងអបប្រាជ្ញាម្ល៉េះឲ្យច្បាស់ជាមិនហ៊ានរុលមកមុខទេសឹកផ្លូវនេះក៏មិនគួរកង្វល់ដែរក្រាបទូអូអញ្ចឹងទេហ៎ពេញតាក់នោះលើកតបសង្គប់ហាន់តុងពេញតាក់និងលីអៀនជាមិត្តសម្លាញ់ស្លាប់រស់នឹងគ្នាលីអៀនកាន់តបរសាបន្ទាយពេជ្រទេជាខ្សែត្រៀមការពារកៅនគរទុំគុំបានផ្ញើចុតម៉ាយឲ្យលីអៀនសរសេរសម្បត្តិផ្ទាល់ដៃតងវពេជ្រតាក់ពេជ្រតាក់នឹងធ្វើលេះជាឈឺមិនព្រមចេញប្រយុទ្ធសឹកមកផ្លូវនេះក៏មិនបាច់កង្វល់ដែរក្រាបទូលអហើយចុះតមរបស់ឆាយិនគិតយ៉ាងម៉េចទៅវិញទៅឆៅយិនគេវាយបុកសម្ដៅកេងអួនបន្ទាយនេះសំខាន់ណាស់តែក៏ជាការងាយក្នុងការពៀដែរអូអូទូបង្គំបានមកជាហៀឲ្យចូលឡងនាំតបទៅការពៀហើយហាមចេញប្រយុទ្ធដាច់ខាតឲ្យរសាកភ្ជាប់តែក្នុងបន្ទាយឆៅយិនពេលដែលឃើញពួកយើងនៅក្នុងបន្ទាយមិនព្រមចេញច្បាំងយូរយូរទៅក៏ត្រូវដកតបថយយ៉ាងពិតប្រាកដដែរអូអូអូគ្រាន់តែមួយសបកតែប៉ុណ្ណោះលោកពុកបានទប់ទល់ជាមួយនឹងកងតបអស់4ផ្លូវទៅហើយទិសសឹកទាំង4ផ្លូវនេះមិនគួរបារម្ភឡើយក្រាបទូលអូតែទូបង្គំខ្លាចតែមានការឆ្លោះធ្លួយទើបបានបញ្ជូនទាប៉ៅនឹងគួនហ៊ីនមេតបទាំងពីរឲ្យនាំតបម្នាក់20,000ទៅត្រៀមប្រយុទ្ធប្រងខ្លួនជាស្រេចដើម្បីសម្រុកជួយចំណុចសំខាន់សំខាន់ទាំងឡាយវិធានការសបផ្សាយរពើទាំងនេះទូបង្គំមិនបានឆ្លងកាត់វិមានសេងទូទេទើបគ្មានមន្ត្រីណាម្នាក់ដឹងណោះអូនៅសល់តែតបសុនគួនតែមកផ្លូវទៀតប៉ុណ្ណោះទូបង្គំយល់ថាគេមិនហ៊ានវាយសង្គ្រប់ទាំងងឹតងងុលឡើយបើតប4ផ្លូវនោះបានជោគជ័យទើបគេវាយសង្គ្រប់តែម្ដងតែបើផ្លូវ4នោះបរាជ័យវិញពួកគេក៏មិនហ៊ានវាយសង្គ្រប់ដែរម្ល៉េះហើយទើបត្រូវរកអ្នកមានវោហារនិងមានទេពកោសលទាញយកហេតុផលមកបញ្យលយ៉ាងសំរុំហើយសុនគួនច្បាស់ជាបដូរគំនិតវិញពិបាកនឹងរកឲ្យសមនឹងមុខនីតិនេះណាស់ទើបទូបង្គំកំពុងតែគិតនោះអីក្រាបទូលម្ល៉ោះហើយរំខានដល់ត្រង់ឲ្យយើងមកនេះហើយក្រាបទូលអូអូសូមត្រង់ព្រះមេត្តាប្រោះចំពោះទូបង្គំផងណាសូមត្រង់ព្រះមេត្តាប្រោះអូលោកលោកចាំលោកគុញរអើយអូនចេញមកហើយសូមស្វាគមន៍មកគុំប្រកាសណាមិនចាំបាច់ជួនដំណើរខ្ញុំទេពងសូមស្ដេចយាងក្រាបទូលអឺប្រកាសណាយាងទៅវិញបាត់ហើយអូមិនស្ដេចមានមជ្ឈបាយយ៉ាងម៉េចដែរទូលមិនយាងទៅមិនទៅវិញទៅអញ្ចឹងណាលោកបណ្ឌិតគិតមិនទៅគិតយ៉ាងម៉េចទេអូកាលណាយើងទៅបាត់ហើយរឿងទេសឹកនោះមានមធ្យោបាយឲ្យទប់ទល់ដោយលោកអេនេះលោកលោកកំពេងកំពេងជួយដោះស្រាយបាត់ទៅទីទីនោះជួយបាត់ឲ្យទប់ដាក់ទៅមកយើងហើយណាព្រមតាលោកតាលោកមានធានការឲ្យទប់ទល់លោកទៅសើដែរបាយអើយលើលោកមែនណាអញ្ជើញលោកតេងជីទៅជួបនឹងខ្ញុំនៅខាងក្នុងណាឥឡូវនេះអាណាចក្រចែកជា3នគរបើចង់បង្ក្រាបគួយនគរនិងកៅនគរដើម្បីរួមរំអាណាចក្រនោះតាមយោបល់របស់លោកគួរបង្ក្រាបនគរណាមុនទៅតាមយោបល់របស់ខ្ញុំគួយនឹងសង្គ្រប់យកជ័យណាស់ក្នុងរយៈពេលខ្លីត្រូវធ្វើសឹកសន្សឹមជាយូរអង្វែង
ឥឡូវប្របាទឡៅទេទើបតឡើងក្រុងរាជមិនទាន់បានមុំទាំទៅហើយឥឡូវនេះក៏គួរតែចងសម្ព័ន្ធមេត្រីភាពនឹងសុនគុននេះកៅនគរឡើងវិញលុបបំបត្តិគំនុំពីអតីតកាលទៅនេះជាវិធី7មានប្រយោជន៍យូរអង្វែងមិនដឹងថាលោកបណ្ឌិតយល់យ៉ាងណាទៅដែរខ្ញុំប្រងបញ្ជូនទូតទៅកៅនគរជាយូរណាស់មកហើយប៉ុន្តែមិនទាន់មាននរណាត្រូវចិត្តខ្ញុំសោះខ្ញុំយល់ថាលោកមានបញ្ញាខ្លះកិច្ចការនេះគ្មាននរណាស័ក្តិសមជាងលោកទៀតទេប្រកាសជាលោកហើយឆៅភីវៃលោកស៊ីឈួនទាំង4ផ្លូវសឹកហើយយើងទៅជួយសង្គ្រប់ទៀតថាបើបានស៊ីឈួនហើយនឹងចែកជាមួយនឹងយើងម្នាក់ពាក់កណ្ដាលលោកសុនលោកយល់យ៉ាងម៉េចទៅដែរឆៅភីធ្វើជារៀនច្បងនៅភូមិភាកណ្ដាលពួកយើងទន់ខ្សោយជាងគេបើចង់សម្រេចតាមគេវានាំឲ្យមានផលរមាស់ទៅថ្ងៃក្រោយលោកគួរតែអើពើនឹងគេសិនទៅពួកយើងរៀបចំពង្រីកកងទ័ពបណ្ដាបណ្ដាតាមដានមើលសកម្មភាពរបស់គេជាបណ្ដាបណ្ដាបើសិនជាយើងមានព្រៀបទៅលើគេហើយនោះយើងនឹងលើកទ័ពទៅសង្គ្រប់យកសែងទូតែម្ដងទៅវាជាការប្រប្រែងណាស់តែថាបើគ្មានអំណោយផលទេសឹមយើងគិតតទៅទៀតមែនហើយប្រសើរណាស់បន្តិចទៀតតែងជាមកដល់ហើយយើងគួរតែមានវិធានការអ្វីសម្រាប់ទប់ទល់នឹងគេទៅផែនការលើកនេះព្រះអង្គឡៅទេគេឆ្លាតណាស់ចាត់តេងជីឲ្យមកចចាស្ងប់សឹកនឹងយើងមកខ្លែងធ្វើជាចុះចូលស្វាមីភក្តិតែធៀបពិតវិញគេចង់ចង់ស្ពានមិត្តជាមួយនឹងគួយនគរយើងយើងដឹងអំពើគេហើយគេស្គាល់អស់អំពីយើងដែរនៃកិច្ចការម្ដងនេះច្បាស់ជាគំនិតរបស់ខុងពេងដែលជាគ្រូកលយុទ្ធដ៏ឆ្លៀសវៃលើសលប់នោះហើយបើចង់រួមរងប្រមូលផ្ដុំអាណាចក្រនៅតែមួយលោកងាយចង់សម្លាច់អ្វីក៏គួរតែពិចារណាឲ្យបានដិតដល់ដែរទៀនប្រុសបើមិនចឹងទេវានាំឲ្យខូចការធំជាមិនខានសូមអញ្ជើញលោកតេងជីរាជទូតនៃជួរនគរចូលសូមគេរកិច្ចស្ដេចកៅនគរអមឯកលោកមិនលុតជង្គង់ចុះភ្លាមទៅទូតនៃមហានគរមិនលុតជង្គង់លុនតួចំពោះអនុបុរីនោះទេមិនចឹងលោកក្អេងក្អាងពីទីដឹងលោកចង់ប្រើអណ្ដាត3ទឹករបស់លោកមកបញ្ចុះបញ្ចូលយើងឲ្យព្រមស្រស់ស្រួលនឹងគ្នាវិញអញ្ចឹងឯងលោកមើលខ្ទះប្រេងនេះគឺយើងត្រៀមសម្រាប់លោកហើយឃើញហើយឬនៅល្បីលឺថាកាំងតាំងសម្បូរអ្នកខ្លាំងពូកែណាស់តែក្នុងរាជដំណាក់បែជាអ្នកខ្លាចញញើតបណ្ឌិតម្នាក់យ៉ាងខ្ញុំអញ្ចឹងទៅវិញអ្នកណាទៅដែលខ្លាចជន់ថោកទៀបដូចជាលោកឯងបើថាមិនខ្លាចទៅហើយមិនដេកឡើយរាយតបហើយដាក់ខ្ទះប្រេងកម្លាយគេអញ្ចឹងទៅវិញលោកគឺជាទូតដែលខុងពេងប្រើមកអង្វរយើងសូមភ្ជាប់សម្ព័ន្ធមេត្រីនឹងកៅនគរវិញមែនទេប្រាប់យើងមករូបខ្ញុំជាបណ្ឌិតនៃស៊ីឈួនបុរីមកនេះគឺដើម្បីបកស្រាយពន្យល់ហេតុផលចំណេញនឹងខាតជូនលោកតែលោកបែរជារៀបតបជាជួរតាំងខ្ទះប្រេងកម្លាយទូទៅវិញ
លោកធ្វើនេះដូចជាចិត្តចង្អៀតព្រៀបបីដូចជាកូនមន់អញ្ចឹងណែថយទៅវិញទៅណែទៅសុំជើញទូតអង្គុយលោកសុំជើញអង្គុយលោកកូននគរនឹងមានអសន្នអ្វីទៅសូមលោកជួយណែនាំមកមើលឆៅភីបានចាត់ទូតឲ្យមកគួយនគរបបួលលោកព្រួតដៃគ្នាទន្ទ្រានជក់នគរតើជាការពិតដែរឬទេអូនេះជាការពិតហើយព្រះអង្គម្ចាស់មិនទាន់រំកិលទាំចឹងព្រោះចាំមើលសភាពការសឹកសិនមែនទេយើងត្រៀមតបមិនទាន់រួចទើបយើងមិនទាន់រំកិលទបបើរំកិលទបក៏មិនឈ្នះតែបើមិនរំកិលទេនោះអង្គុយនគរនឹងអអន់ចិត្តឥឡូវនេះព្រះអង្គម្ចាស់ដូចជាជិះលើខ្នងខ្លាអញ្ចឹងសម្រុកក៏យ៉ាប់ដកក៏ពិបាកបើមានអ្វីឆ្លោះឆ្លួយបន្តិចក៏បូពាច្បាស់ជីវេទនីធំហើយអញ្ចឹងហើយនៅមិនថាអាសន្នទៀតទេជួនគរទេតាដែលជួបនឹងអាសន្នចិត្តដល់ថ្ងៃនសានោះទើបលោកចង់ឲ្យពួកយើងដកតបថយតើមែនទេកៅនគរនិងគុយនគរនឹងពួតដៃគ្នាលើកតប5មុខព្រួញជួនគរច្បាស់ជាដល់ធានបន្ទាប់មកនគរយើងទាំងពីរនឹងបែងចែកទឹកដីជួនគរហើយកងតបទាំង5ផ្លូវទៅលោកខុងពេងគូអរុតប្រាយុះ4ផ្លូវទៅហើយតើលោកជ្រាបព័ត៌មាននេះទេកេងក្អាងតែសម្ដីគ្មានបានប្រយោជន៍អ្វីទេសុំរាយកាព្រះអង្គម្ចាស់ប្រាប់មកចុះកងតបទាំង4ផ្លូវនៃឆៅភីមិនទាន់ទាំង3លោកអ្វីផងក៏ស្រាប់តែដកតបថយទៅអស់ហើយក្រាបទូលពីមកឲ្យម្ដងនេះចេញទៅវិញចុះក្រាបទូលពីមកឲ្យបប្រែប្រួលអញ្ចឹងទៅហើយតើធ្វើយ៉ាងម៉េចទៅមែនអសន្នឲ្យជន់នេះណាព្រះម្ចាស់លោកខុងពេងស្ទាត់ជំនាញខាងតារាសឹកវិនិច្ឆ័យសភាពការបានវែងឆ្ងាយល្អណាស់ទើបអាចគម្រាមសន្ធប់ទាសឹកតាមព្រំដែនបានមហាជនជាតិគៀនគោរពលោកមាឈាវទុកដូចជាមេតបអតិទេមអញ្ចឹងលោកខុងពេងក៏ឲ្យគេទប់ទល់នឹងតបជនជាតិគៀនតបជនជាតិគៀនមិនទាន់ទាំងបានវាយផងក៏ដកថយទៅហើយមាតិចហើយនឹងមិនអង្គជាមនុស្សសង្ស័យច្រើនលោកនាយខ្ញុំក៏ឲ្យលិអានលើកតបសន្ធប់បញ្ឆោតឡើងវល់ក្បងវឹកវរម្ល៉េះឲ្យតបទាំងសងខាងក៏ញញើតមិនហ៊ានផ្សងគ្រោះថ្នាក់វាយលោកដែរពេញតាត់ជាមិត្តស្លាប់រស់នឹងលិអាននាយខ្ញុំក៏ឲ្យលិអៀនសរសេរសម្បត់ទៅ55ពេញតាត់ក៏មិនដាច់ចិត្តវាយលោកអញ្ចឹងទៅដែរសោតឯតបរបស់ឆាវយិនវិញម៉ាន់ជូឡុងជាអ្នករក្សាបន្ទាយយ៉ាងមាំទាំសំដោយសភាសិទ្ធពលថាមានកំពូលមេតបរៀបៀងមុខទាំខ្មាំងរួញខ្លួនភ័យញ័រជង្គង់ម្ល៉ោះហើយឆាវយិនត្រូវបង្ខំចិត្តដកតបថយទៅវិញអញ្ចឹងកងតបទាំង5ផ្លូវនៅសល់តែកើបូពាមួយផ្លូវទៀតប៉ុណ្ណោះប្រម្ចាស់តើគួរធ្វើមិត្តឬសត្រូវនឹងជក់នគរប្រសើរជាងក្រាបទូលព្រះអង្គម្ចាស់តបយើងធ្លាប់ដុតបន្ទាយឡៅពីឆេះខ្ទេចខ្ទីហើយក៏ធ្លាប់វាយកងតបនៃជក់នគរបាក់បែករត់ខ្ចាត់ខ្ចាយមកហើយដែរចាំបាច់ខ្លាចរឿងនឹងធ្វើអ្វីក្រាបទូលល្បីថាកើបូពានេះមានមនុស្សខ្លាំងពូកែច្រើនសន្ធឹកសន្ធាប់ដល់មកជួបផ្ទាល់ទៅទើបដឹងថាมันពិតដូចជាពាក្យគេនិយាយទេអាណាចក្រចែកចែងជា3នគរមួយរឹងមាំពីរទន់ខ្សោយមានតែកៅនឹងជក់រួមគ្នាតតាំងនឹងគយនគរទីទើបមានតលយៈភាពនឹងគ្នាពំនោះទេទើបតែបបោមាត់ច្បាស់ជាថ្មិញរងារណ្ដំគ្នាបើជក់
រលំកៅក៏គង់រលាយត្រឹមតែហេតុផលរយៈកំផែលប៉ុណ្ណឹងឋានៈជាអាមាត្យដូចជាលោកអញ្ចឹងមិនគួរណាមិនយល់បន្តិចសោះទេតែឥឡូវនេះដឹងហើយឬហើយនៅតែជាចេះទៀតតើការពិតលោកកងធ្វើយ៉ាងម៉េចខ្ញុំមកនេះគឺដើម្បីចងស្ពានមេត្រីភាពរវាងនគរទាំងពីរកំចាត់ពពួកដែលបាំងពន្លឺថ្ងៃតាំងចិត្តនឹងជួយកើនគរឲ្យផុតអន្តរាយតែប្រអម្ចាស់បាយជាតាំងផ្ទះប្រេងបំផ្លែងការពិតបំផ្លែងពាក្យសច្ចៈទៅវិញបើលេចឮសាយភាយទៅច្បាស់ជាគេចំអកលលើឲ្យជាមិនខានថ្ងៃនេះខ្ញុំសូមស្លាប់នៅទីនេះដើម្បីបង្ហាញចិត្តស្មោះរបស់ខ្ញុំវិញបងចុកលុតចុកតែមិនដឹងលុតចុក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 ខ្វាត់ខ្វាត់ទេចុកសាយលុតលុតមកនេះបើសិនជាប្រមម្ចាស់ប្រុងនឹងសម្លាប់ខ្ញុំដដែលអស់លោកនឹងខំធ្វើអីទៀតបើផ្លែខ្ញុំលុតចុះឲ្យអស់លោកមើលតែម្ដងទៅប្រមម្ចាស់អញ្ជើញលោកតេងជីទៅគាត់ក្នុងរាជដំណាក់ទៀតមិនយ៉ាងវិញអើយមើលរុកដូចឡើងឈាមហ្នឹងមិនយ៉ាងទៅវិញអញ្ចឹងឡើងឈាមមែនទេអញ្ជើញសូមអញ្ជើញអង្គុយលោកប្រសាសន៍របស់លោកគ្រូត្រូវនឹងប្រតិយរបស់យើងតែម្ដងយើងចង់ភ្ជាប់សម្ព័ន្ធមេត្រីភាពឡើងវិញជាមួយជួកនគរដែរតែដោយប្របាទឡៅសាងនោះវានៅក្មេងវ័យពេកម្ល៉េះហើយយើងមិនសូវទុបប្រតិយទេអូអង្គភូមិនៃខ្ញុំខ្ចីភាសាក៏ពិតមែនតែមានលោកខុងពេងជួយសម្រេចរាល់កិច្ចការនគរប្រោម្ចាស់ជាឧត្តមជនប្រចាំយុគឯលោកខុងពេងជាបញ្ញាជនសម្បូរចំណេះនិងប្រាជ្ញបណ្ឌិតប្រោម្ចាស់ជួននគរមានបរិពត្តបង្ការពីឯកើនគរមានកងគៀជាព្រំសីមាដែរនគរយើងទាំងទ្វេរួមចិត្តកាយគ្នាដោយបបោមាត់ហើយនឹងថ្មិញអញ្ចឹងបើចង់វាយលុកនិងពិចិត្របានទូទាំងអាណាចក្របាទដកថយវិញអាចយកអាសាគ្នាបានពេលនេះបាទត្រង់ចង់ធ្វើជាមន្ត្រីនៃគយនគរពួកគេនឹងត្រាស់ឲ្យត្រង់ចូលគាល់ថែមទាំងបង្គាប់ឲ្យនាំរាជបុត្រទៅទុកធ្វើជាទីសំអាងបើត្រង់ពំប្រមទេនោះពួកគេនឹងលុកទន្ទ្រានភ្លាមដល់ពេលនោះជួននគរនៃខ្ញុំនឹងឆ្លៀតឱកាសសន្តំបន្ថែមគយនគរមិនវិនិច្ឆ័យអន្តរាយទៅហើយទេក្រាបទូលលោកហុងពេងនេះចំមែនម៉ងមានភ្នែកមុតអស្ចារ្យចេះមើលសភាពការប្រសើរណាស់ប្រើជាអំណោយផលគ្រប់កលៈទេសៈលោកជំនាញនីតិនេះបានប្រសើរណាស់មកចូលយើងរួមដៃគ្នាតតាំងនឹងគួយនគរប្រមជាប្រពៃណក្របទូលតើមាននរណាស្ម័គ្រចិត្តធ្វើជាទូបទេទូបង្គំទាអ៊ុនសម្រាប់រងទាំងអស់ក្របទូលលោកទាអ៊ុនលោកហ៊ានទៅជួបនឹងខុងពេងដើម្បីពំនាំចិត្តមេត្រីរបស់យើងទៅផងហ៎លោកខុងពេងក៏ជាមនុស្សដែរតើមិនដេកឡើយទូបង្គំត្រូវញញើតនឹងគេនោះមន្ត្រីម្នាក់នេះជាប្រាជ្ញបណ្ឌិតនៃកាងតាំងយើងមានត្រកូលទាមាននាមថាអ៊ុនមានឋានៈជាអាមាត្យអូសូមស្វាគមន៍សូមគោរពអមិនហ៊ានទេមិនហ៊ានទេចាត់ពិធីជប់លៀងអបអរចំណងទូតសម្ព័ន្ធមេត្រីភាពនេះភ្លាមទៅណែលោកចង់ទៅណានរាងខ្ញុំណាអេកុំអីលោកក្រែងស្គមស្គងទៅលើគេណាណែទេ
ផ្លែលោកមិនត្រូវធ្វើចឹងទេណាសុំជើញណាលោកម្នាក់នេះណែអស់ត្រកូលជីនមាននាមថាពីជាបណ្ឌិតនៃស៊ីឈូនណាលោកអូមាននាមបណ្ឌិតផងអន្តើគេមានចំណេះអ្វីដែរទេអូត្រឹមតែកូនក្មេងនៃជួននគរយើងខ្ញុំមានចំណេះចេះពេញខ្លួនគ្មានអ្វីខ្វះទេអឺប្រាប់លោកឲ្យដឹងទៅលោកមានចំណេះអ្វីដែរនឹងទាំងតារាសាស្ត្រទាំងភូមិសាស្ត្រទាំងធម្មតាសាស្ត្រនៃសាស្ត្រស្នាទាំងពួងលោកកំពីអ្នកប្រាជ្ញទាំងពួងរឿងចាស់រឿងថ្មីតើមានអ្វីដែលថាខ្ញុំមិនដឹងទូខ្ញុំដឹងតែទាំងកោះដឹងលោកកុំបាច់សួរខ្ញុំធ្វើអ្វីអូយចុះបលូហូតូជ្រុលជាអ្នកអួតខ្លួនឯងចឹងទៅហើយខ្ញុំសូមសួរលោកអំពីរឿងមេឃណាលោកតើលោកដឹងថាមេឃមានក្បាលប្រមាណដែរទីប្រកាសជាមានតើមានប្រមាណដែរទៅលោកនៅទិសបច្ចឹមក្នុងកម្ពីចែងថាអំពលបច្ចឹមមិនទិសបានសក្តីថាក្បាលមេឃវានៅឯបច្ចឹមមិនទិសឯនោះណាហើយមេឃមានតិចទេមេឃនៅខ្ពស់ក៏ពិតមែនតែអាចស្ដាប់ឮដែរកម្ពីចែងថាបាក់សាស្រ័យយំលន់រងំដល់មេឃឃាបើគ្មានត្រជាក់ទេមេឃមិនដាច់ឡើយនឹងអាចស្ដាប់ឮទៅអូហើយតើមេឃមានជើងទេលោកមានកម្ពីចែងថាមេឃឃាគូចររលំបាក់ក្រៃបើគ្មានជើងដៃទេម្ដេចនឹងអាចគូចោបានអូត្រូវមែនត្រូវមែនហើយត្រូវមែនហើយចំជាត្រូវមែនអស់ចាមែនបើចុះមេឃមានតកូលដែរទេមិនក៏ថាគ្មានតើតកូលអីទៅតកូលឡៅអមិនក៏លោកដឹងថាតកូលឡៅអូព្រះអរោះនៃសុគាតកូលឡៅមេឃក៏ត្រូវមានតកូលឡៅដែរអឺសំជិសំជិសំអេកុំអសំព្រះអាទិត្យរះពីទិសបូពាតែវាអស់ស្ដង់គុណនីបច្ចមទិសណោះអឺយ៉ាដូចជាក្រាន់ជាងខ្លួនយើងទៅទៀតដងលោកទាអ៊ុនជាប្រាជ្ញបណ្ឌិតម្នាក់នៃកាំងតាំងលោកចោតសួរខ្ញុំពីរឿងមេឃប្រហែលជាលោកម្ចាស់ស្ទាត់ជំនាញខាងតារាសាស្ត្រហើយខ្ញុំមានបញ្ហានៅសង្ស័យខ្លះចង់បានទទួលការណែនាំពីលោកតើលោកអាចណែនាំខ្ញុំផងបានដែរឬទេលោកម្ចាស់អឺជឹកអូសុំលោកសួរមកចុះអឺកាលពីសម័យដំបូងតាំងពីដើមកំណើតនៃចក្រវាលឯណោះកាលបំភិវៈនិងអន្តីភិវៈមិនទាន់ចែកដាច់គ្នានៅឡើយចំណែកធាតុស្រាលបានអណ្ដែតទៅលើអាកាសคล้ายទៅជាមេឃឯចំណែកធាតុធ្ងន់បានលិចចុះមកក្រោមคล้ายទៅជាផែនដីលុះចំណេះក្រោយមកនៅភិវៈចក្រវាលក៏ប្រែប្រួលជាបណ្ដាបណ្ដាឥតឈប់ឈរអភូតហេតុធម្មជាតិបានបណ្ដាលឲ្យមេឃផ្អៀងទៅទិសពីយប់ផែនដីផ្អៀងទៅទិសអាគ្នេយ៍ខ្ញុំសូមសួរលោកទៅមើលមិនក៏ចំណែកធាតុស្រាលអណ្ដែតទៅលើអាកាសឲ្យផ្អៀងទៅទិសពីយប់យ៉ាងចឹងអុយហើយមិនដឹងថាតើក្រៅអំពីមេឃមានអ្វីទៀតដែរទៅសូមលោកជួយណែនាំនិងពន្យល់ឲ្យខ្ញុំបានដឹងផងទៅមើលតើការពុតរឿងនឹងវាយ៉ាងម៉េចសូមលោកមេត្តាភ័យទួយខ្ញុំផងអើយអ៊ំ
ខ្ញុំអត់ទាន់សបងទេមកចឹងទៅវិញអឺតាមមាត់ជិតទៅមកអូយតាមជិតនេះមកទៅអីណែលោកសន្តបណ្ឌិតអ្នកប្រាជ្ញបណ្ឌិតនៃជួននគរមានច្រើនសន្តឹកហើយសម្បូរចំណេះមែនថ្ងៃនេះខ្ញុំភ្លឺភ្នែកហើយអើយការតជែកគ្នាក្នុងវងស្រាជាការបដូរយោបល់គ្នាទេតើលោកអាមាតជាមនុស្សយល់ដឹងច្បាស់លាស់យល់ដឹងពីអ្វីអ្វីទាំងពួងសូមសរសើរណាស់កុំយកជាការប្រកាសអីសូមអញ្ជើញអូសូមអញ្ជើញសូមអញ្ជើញអរគុណហើយណាអរគុណអើយលោកទីអូនលោកសន្តបណ្ឌិតជើញណែបណ្ដាការទាំងអស់នេះលោកនាយរបស់ខ្ញុំសូមជូនលោកទុកជារង្វាន់សូមលោកមេត្តាទទួលយកចុះអូខ្ញុំច្រើនខ្លាំងម្ល៉េះលោកនាយខ្ញុំបានទាំងប្រទៀនសូរ៉ាជូនដល់លោកឲ្យធ្វើដំណើរត្រឡប់ទៅវិញប្រកបដោយសុវត្ថិភាពថែមទៀតផងសូមលោកទទួលទុកក្នុងចិត្តចុះណាណែសូមជើញលោកសូមជើញជើញសូមអរគុណខ្ញុំអរគុណនឹងលោកច្រើនមិនបាច់គួរសមទេថ្ងៃក្រោយជួបគ្នាទៀតខ្ញុំលាលោកសិនហើយណាសូមជើញសូមជើញសូមលាលោកខុងពេងហើយសូមជើញថ្ងៃក្រោយជួបគ្នាទៀតថ្ងៃក្រោយនឹងជួបទៀតសូមជើញលោកទៀនសូមជើញសូមលោកអញ្ជើញទៅឲ្យបានសុខណាសូមជើញបាទប្រមចើលោកខុងពេងប្រកាន់ខ្ជាប់នូវគុណធម៌ស្វាគមន៍មិត្តរបស់យើងជានិច្ចជានិរន្តរ៍លោកបានបញ្ជូនលោកតេងជីធ្វើជាទូតសាជាថ្មីម្ដងទៀតសូមថ្វាយបង្គំព្រះអម្ចាស់ពួកវាបានរួមដៃគ្នាហើយច្បាស់ជាវាយលោកកៅនគរបូព៌ាយើងហើយយើងគួរតែបង្ក្រាបវាជាមិនទាន់ប្រករណានគររបស់យើងរមាំមានវិសាលធំធេងណាស់ទុំគុំយល់ថាគួរតែត្រៀមលក្ខណៈដើម្បីតតល់ជាមួយនឹងពួកវាវិញទៅក្រពើឈប់មកទៅតាមទស្សនៈរបស់យើងកូននគរនិជនគរបានចោមមិត្តភាពជាមួយនឹងគ្នាហើយមិនយូរឡើយគេច្បាស់ជាមកទន្ទ្រានយើងយ៉ាងពិតប្រាកដប្រករណាគឺនគរមានទលីជាព្រំសីមាកាពីយើងត្រូវលើកកងទ័ពទៅហានជើងទឹកប្រអងត្រូវដឹកនាំកងទ័ពជើងទឹកដោយផ្ទាល់ហើយគួរតែសង់ទូកធំតូចបំរុងទូកជាមុនត្រូវវាយលុកស៊ីឈុនជាមុនសិនបន្តមកកងលេងហើយបន្តមកទៀតនោះយើងចាំបាយលុកណានឈីទៅបានជាជំនះយើងចាញ់មកជាឆាវយិនជាមេតបស្រួយទៀននៀវទៀខាប់ខុនផេងស៊ីឡុងជាមេតបក្នុងជួរកងតបស្រួយចំណែកយើងនាំតបជើងគោកជើងទឹក300,000អ្នកបង្ក្រាបកៅនគរតើតួនេះបញ្ជាហើយដំឡើងតំណែងស៊ីម៉ាអ៊ីជាមន្ត្រីវាំងជាន់ខ្ពស់គ្រប់គ្រងរាជធានីភូតូទទួលខុសត្រូវសម្រាប់ការសອບសារធ្វើតើតួនេះបញ្ជាខំពេងបានចាត់វិធានការវាយបំបែកទាសសឹកទាំង5ផ្លូវដោយជោគជ័យបានចោះស្ពានមេត្រីរវាងកៅនគរនិងជួននគរសាជាថ្មីឡើងវិញឆាវភីខឹងសម្បាយយ៉ាងខ្លាំងបានលើកទ័ពទៅវាយសម្រុបកៅនគរកៅនគរក៏បានសុំជំនួយឧបត្ថម្ភខំពេងក៏បានបញ្ជាឲ្យចូលឡងលើកទ័ពទៅលុកទន្ទ្រានអង្គុយនគរ
ក្នុងពេលដែលចូលឡងកំពង់តែមានព្រៀបនៅក្នុងការទន្ទ្រានពាសឹកនោះតំបន់ខាងត្បូងនៃជួរនគរមានអំពើបះបោរនៅអតីតភ័យកាលឡើងទើបខំ